យហ៊ីជន់បានមកអើជប់មុំលក់គ្រឿងកំប៉ុងមាត់ផ្លូវមិនស្អាតក៏ហើធ្វើឲ្យរៀមដើរឈានជើងចូលទៅធ្វើជាវងពេកផ្លូវសូនំស្រីពើព្រោះចង់ស្គាល់នាងសូនំស្រីពើព្រោះចង់ស្គាល់នាងខ្ញុំជានឹងដើរផ្សងព្រេងចូលផ្ទះសំបែងច្រើនខែគុំដែរលើយឃើញទេស្រីស្អាតផាច់ពីក្នុងបេះដូងបងធ្វើពុតស្រស់ណាគាត់ល្អងធ្វើឲ្យចិត្តបងមិនលុបក្រុមគុំអូបីជាន់បាត់បងមិនគ្រាន់នឹងស្រស់ជីវាបាត់បងមិនគ្រាន់នឹងស្រស់ស្រីងាចង់តែញ៉ែជីវាតែខ្លាចសង្សារពីសីស្កាក់តាមតបតាមផ្លូវមុតព្រៃដូចវៃកាក់បានខ្ញុំបានព្រមសុំលួចស្នេហ៍បានត្រឹមតែលួចសំលឹងក្នុងដួងចិត្តសែងញ័ររំដំចង់សុំមកលេខខលស្រីក្រមមកគុំអូបីជាន់សោកៀបរំដំលញោញឹមព្រឹមព្រៃមិនស្មានថាជាដែនថៃមិនពុកថាព្រៃស្អាតម្លឹងម្លឹងបើអូនព្រមហើស្នេហ៍បងបងនឹងលក់ដីឲ្យមាត់ស្ទឹងយកលុយទៅចូលដំដឹងស្រកែវមាសមុំជាគូជីវិតស្រកែវមាសមុំជាគូជីវិតស្កាក់តាមតបតាមផ្លូវមុតព្រៃលួចវៃកាក់បានខ្ញុំបានព្រមសុំលួចស្នេហ៍បានត្រឹមតែលួចសំលឹងក្នុងដួងចិត្តសែងញ័ររំដំចង់សុំមកលេខខលស្រីក្រមមកគុំអូបីជាន់សោភៀបរំដំលញោញឹមព្រមព្រៃមិនស្មានថាជាដែនថៃមិនបុកថាព្រៃស្អាតម្លឹងម្លឹងបើអូនព្រមស្នេហ៍បងបងនឹងលក់ដីមុតស្ទឹងយកលុយទៅចូលដំ